ឯកឧត្តមនេតផេត្រារដ្ឋមន្ត្រីក្រសួងពរមានព្រមៀនមិញឈប់ការផ្សាយស្ពតពាណិជ្ជកម្មក្រឹមសវងករណីមិនគ្រប់តាមគោលការណ៍ក្រមប្រតិបត្តិ បយងតាមសេចក្តីជូនដំណឹងរបស់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មជំរាបជូនអង្គភាពប្រព័ន្ធផ្គត់ផ្គង់ក្រមហ៊ុនផលិតចាយចាយនឹងនាំចូលនិងក្រមហ៊ុនផ្តល់សេវាកម្មផ្សាយពាណិជ្ជកម្មគ្រឿងសម្ប ung ទាំងអស់កម្មវត្ថុស្ដីពីការផ្គត់ផ្គង់ពាណិជ្ជកម្មផលិតផលគ្រឿងសម្ប ung តាមក្របបទបាយប្រព័ន្ធផ្គត់ផ្គង់នៅក្នុងប្រតិជនាចកកម្ពុជាលិខិតលេខ492 perm sorer ចុះថ្ងៃទី1តុល្លារឆ្នាំ2014ស្តីពីការផ្សាយពាណិជ្ជកម្មក្រឹងសង្វឹងរបស់ក្រសួងពាណិជ្ជកម្មឆ្នាំ2024របស់ក្រសួងពាណិជ្ជកម្មលេខတ်លេខ1 1134/ មចុះថ្ងៃទី21ខែសីហាឆ្នាំ2017របស់ក្រសួងពាណិជំនិលិខិតលេខ 1294/ មចុះថ្ងៃទី3តុលាឆ្នាំ2017របស់ក្រសួងពាណិជំនិស្ដីពីកិច្ចប្រំប្រែងពីក្រមប្រនបត្តិសម្រាប់ការផ្សព្វផ្សាយពាណិជ្ជកម្មចុះថ្ងៃទី17ខែកុម្ភៈឆ្នាំ2017រវាងក្រសួងពាណិជំនិជាមួយនឹងក្រុមហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកសេចក្តីដូចចែងមាននៅក្នុងកម្មវត្ថុនឹងយោងទៅលើ សូមជម្រាបជូនអាយដាមរុកជំទៀវនៅអុកញ៉ាលោកអុកញ៉ាលោករុកស្រីមកចាស់ស្ថានីយ៍វត្ថុទរទុះគ្រប់ប្រភេទកាសែតទស្សនាបតិប្រណប័តអាហ្វា nano led ផ្សារព oh, ័រមានតាមប្រព័ន្ធអនឡាញនឹងក្រុមហ៊ុនផលិតនាំចូលនិងចែកចាយក្រុមហ៊ុនផ្ដោតសេវាកម្មពាណិជ្ជកម្មផលិតផលគ្រឿងសង្វឹងទាំងអស់ឲ្យបានជ្រាបថាបច្ចុប្បន្នក្រសួងព័រមានសង្កេតឃើញមានការផ្សព្វផ្សាយពាណិជ្ជកម្មផលិតផលគ្រឿងសង្វឹងតាមរយៈស្ថានីយ៍ទូរទស្សន៍និងប្រព័ន្ធផ្សព្វផ្សាយគ្រប់ប្រភេទយ៉ាងកកកុញក្រែងមានផ្ដោតរំវ័នផ្សព្វសំណាងយ៉ាងច្រើនស្ទិទ្ធសន្ធប់និងបានធ្វើ បានសម្ភាសជាមួយអ្នកត្រូវរង្វាន់ដោយប្រើសកម្មភាពជំរុញលើកទឹកចិត្តនិងប្រើរូបភាពដើម្បីអះទិនឲ្យពលរដ្ឋជាពិសេសក្នុងសត្វពយុវជនឆ្លុះបង្ weig حاب កົບគ្រឹងស្រវឹងប្រកបដោយគ្រូធ្នាក់ដើម្បីផ្សងយ៉ាងរង្វាន់ដើម្បីធ្វើឲ្យប៉ះពាល់ដល់អនាគតយុវជនកម្ពុជាដែលជាតម្ពាំងស្នងរសីមួយវិញទៀតផលប៉ះពាល់ដល់សង្គមមួយផ្នែកការចេញពីការទទួលទានគ្រឹងស្រវឹងដោយខ្វះការទទួលខុសត្រូវគ្រូធ្នាក់ចរាចរអង្គើហ ংস ាក្នុងក្រសាលសង្គមនិងផលប៉ះពាល់សុខភាពจิตដើម ដើម្បីបន្តការកសត់ស្កាត់នឹងលោកបំបត្តិរាល់នៅសកម្មភាពអសកម្មខាងលើនេះក្រសួងបរិមានសូមក្រានរំលឹកសាជាថ្មីម្ដងទៀតដល់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់ម្ចាស់ក្រុមហ៊ុនផលិតនាំចូលចំណាយនិងផ្ដល់សេវាកម្មពាណិជ្ជកម្មក្រឹងស្រវឹងទាំងអស់ត្រូវយកចិត្តទុកដាក់អនុវត្តតាមវិខិតជូនដំណឹងនិងគោលការណ៍ប្រអនុវត្តពីការផ្សាយពាណិជ្ជកម្មក្រឹងស្រវឹងរបស់ក្រសួងដូចតទៅទី1ប្រកាសឲ្យបានខ្ជាប់ខ្ជួននូវស្មារតីស្រាចរលេខ492 permer sorer ចូលថ្ងៃទី1ខែតុលាឆ្នាំ2019ស្រីពីការផ្សាយពាណិជ្ជកម្មក្រឹងស្វឹងរបស់ក្រសួងព័ត៌មានហាមផ្សាយពាណិជ្ជកម្មក្រឹងស្វឹងបដារង្វាន់ដោយប្រប្រាស់សកម្មភាពជំរុញលើកទឹកចិត្តឬអោតទៀញប្រជិបរតឲ្យឆ្លឹកមួយវិញខ្សែបក្រឹងស្វឹងដើម្បីផ្សောင်းយករង្វាន់និងពាកស្លោកដែលមានចរិតលើកទឹកចិត្តហ៊ូហែពេកទី3ហាមយកស្រ្តីនិងអនីតិជនក្រោមអាយុ18ឆ្នាំផ្សាយពាណិជ្ជកម្មក្រឹងស្វឹងដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិនិងសេចក្តីថ្លៃថ្នូររបស់ស្រ្តី ទី4រាល់ការផ្សព្វផ្សាយពាណិជ្ជកម្មគ្រឿងស្វឹងតាមកញ្ចក់ទូរទស្សន៍គ្រប់ប្រភេទសាប្រមានតាមប្រព័ន្ធអនឡាញ Afispano LD screen ផ្ទាំងពាណិជ្ជកម្មនានាត្រូវដាក់សាប្រមានពីសាខាស្វឹងគមបាក់បោឬពីសាខាដែលការទទួលខុសត្រូវចំពោះស្ពតពាណិជ្ជកម្មដែលមានលក្ខណៈដូចរៀបរាប់ខាងលើក្រសួងពរមានទុករយៈពេលសំស្របដើម្បីរៀបចំការផ្លាស់ប្តូរនិងការតម្រូវស្ពតពាណិជ្ជកម្មគ្រឿងស្វឹងថ្មីសម្រាប់ផ្សព្វផ្សាយដែលមិនប៉ះពាល់ដល់សន្តិសុខសង្គម ក្នុងករណីម្ចាស់ប្រព័ន្ធផ្គត់ផ្គង់ឬក្រុមហ៊ុនផលិតកម្មនាមជោនិងចាយចាយឬក្រុមហ៊ុនផ្តល់សេវាកម្មផ្សាយពាណិជ្ជកម្មក្រឹងស្វង្នាមួយមិនអនុវត្តតាមសេចក្តីជូនដំណឹងនេះក្រសួងពាណិជ្ជកម្មនឹងបញ្ឈប់ការផ្សាយស្ពតពាណិជ្ជកម្មនោះចំពោះម្ចាស់ប្រព័ន្ធផ្គត់ផ្គង់ដែលមឺក្រសួងពាណិជ្ជកម្មនឹងអនុវត្តតាមកិច្ចសន្យាដែលបានកត់ត្រាក្នុងក្រសួងពាណិជ្ជកម្ម អស្រ <rôlepot déc Hans Day> <anbeug> ័យបានជម្រាបជូនខាងលើសូមអាយ៉ាដាំអ្នកអុកញ៉ាអុកញ៉ាលោកលោកស្រីសហការអនុវត្តសក្តីជូនដំណឹងនេះឲ្យមានប្រសិទ្ធភាពសូមអាយ៉ាដាំលោកចំទៀវអ្នកអុកញ៉ាអុកញ៉ាលោកលោកស្រីទទួលការរាប់អានដល់កបក្រៅពីខ្ញុំរដ្ឋមន្ត្រីក្រសួងពរមានណេតភត្រា